ក្រុមហ៊ុន Ruwan Hulu Gali and Company បានរៀបចំព្រឹត្តិការណ៍កាលពីក្នុងឆ្នាំ 2012 បានទទួលជោគជ័យលើការប្រមូលមូលនិធិនិងការទទួលបាននូវភាពជោគជ័យលើការរៀបចំពីវិស័យអប់រំរវាងកម្ពុជានិងអាមេរិកកាលពីឆ្នាំ 2012 នេះគឺជាព្រឹត្តិការណ៍ជាសាធារណៈរបស់សហរដ្ឋអាមេរិកជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាក្រុមហ៊ុននេះមានគោលបំណងបានធ្វើការសម្របសម្រួលរាល់បណ្ដានៃប្រជាជនអាមេរិកក៏ដូចជាប្រជាជនបណ្ដាប្រទេសដទៃទៀតដូចជាអ្នកជំនាញអ្នកមានចំណេះដឹងនិងអ្នកមានជំនាញឯកទេសផ្សេងៗដែលគេចង់ធ្វើការបង្ហាញនិងការរៀបចំព្រឹត្តិការណ៍នានានៅប្រទេសកម្ពុជាក្រុមហ៊ុន Ruwan Hulu Gali and Company គឺជាសេវាកម្មស្របច្បាប់ផ្សេងៗដែលក្រុមហ៊ុនមានទីតាំងនៅក្នុងទីក្រុងភ្នំពេញនៃប្រជាណាចក្រកម្ពុជា I remember well because I started in 1968. There was only 40,000 teachers, and most of them were 80% of the former teacher in here, 80. And it was a difficult time because it's difficult for you as a foreigner to understand the situation in that time. But we try to do our best to build our country step by step. 2.5 million of children from preschool up to tertiary level, and we embrace 3 million in the school system. I have to move to my paper. I don't want Cambodia 6 to foster economic development for the 11 years. As a result, Cambodia and the clear-sighted Prime Minister of Kingdom of Cambodia set up the regular strategy and prioritize capacity building development as critical to achieving the Cambodia. Conforming to this strategy, language training at all levels of general education, technical and vocational training, and in higher education in the 40s. Era from the 40 after the Second World War, and we start our system after especially the first 3 grade to focus on literature, English or French. We keep our people to make choice, but sometimes it depends on the disponibility of our school. We don't have enough teachers. We don't have enough reflected by the Education Strategy Plan 2009-2030, the Ministry of Education, Youth and Sport has wide and act as engines for social and economic development is in first ensuring equitable access to education services, second, and for decentralization. This policy priority has been well collaboration, steady progress has been made in the development of which guests, students, ladies and gentlemen. As you are the health and all interested stakeholders, including the United States, so far having had America because we got the support from USAID. Before we started getting support from the 60, but we stand for Cambodian Jews to study in the United States, and we use Fulbright scholarship, some other, and several people to study in the institution of the United States. I have started to visit Cambodia through U.S. Cambodia Education Fair. Is an evidence of some of the success forwards to the day when our Cambodian students study in America return back home and contribute. Then you would like to see more institution to institution and people to people interaction between our country to broaden. Thank you.
Get and Sport, the U.S. embassies and all ACs ceremoniously cut the ribbon. Maybe we come here. Maybe we will allow the exhibitors to come. Oh, thank you. Yeah, that's right. That's right. Okay, so maybe you all take your tables and we'll just do a quick. We started now. So. Okay. Okay, take your position right there. Could you come here too? Months ago. So we're very happy about this. It's at the Royal University of Phnom Penh. So it's a great facility for people to learn. And then, of course, that information here is about applying for the visa transfer. 70 majors were good because we have to transfer. That's what I was talking earlier. They always ask this question. You know, Seattle is home to Boeing. Headquarters are in Chicago, but the big operations are in. Big number from any country. Right now, we have our international students, like 60%. And we have medical research that we do not have. From where? My school? I have a friend in Cambodia. Okay. Cousin? Brother? Thinking about higher education. Yeah. What's your We'll start taking people. To jail. Been to jail. Great. បាទជំរាបសួរបាទខ្ញុំឈ្មោះមើកត្រីបាទខ្ញុំធ្វើការឲ្យក្រុមហ៊ុនរវ៉ាន់ Locale Company បាទថ្ងៃនេះក្រុមហ៊ុនខ្ញុំនឹងមានបំណងដើម្បី promote ដែលសាលាដែលគាត់ចូលរួម10សាលាដែលចែកចេញជា2ផ្នែក4គឺផ្នែកខាងមហាវិទ្យាល័យហើយ6ទៀតគឺ colleges បាទគោលបំណងដើម្បីចង់ឲ្យកូនសិស្សដែលនៅស្រុកខ្មែរបាទដែលគាត់អាចយល់ដឹងពីការអប់រំពីការស្រុកខ្មែរហើយនឹងទៅរៀននៅស្រុកគេតែគាត់ការប្រៀបធៀបនឹងវាខុសគ្នាប៉ុណ្ណាបាទហើយមួយទៀតគឺសិស្សហ្នឹងគាត់អាច
ទទួលបានតាក់ទងនឹងការដូចជា scholarship ដែលមានការកម្រិតរៀនរបស់គាត់ខុសៗគ្នាតែយើងអាចទៅរៀននៅក្រៅនេះមាន undergraduate បាទគេហៅថាថ្នាក់ diploma បាទហើយនឹងអាចចប់ពីដល់ high school បាទហើយនឹង master ហើយមួយទៀត base ទៅលើ PhD ដែរបាទខាងណាខាង promote ឲ្យទៅខាងបាទខាងក្រុមហ៊ុនខ្ញុំដើម្បីគាត់ជួយ promote ដល់សាលាដែលគាត់សាលាមកចូលរួមទាំងអស់គ្នាដើម្បីដែលគាត់ធ្វើការជាមួយខ្ញុំទាំងអស់គ្នាក្នុងនេះមានតាក់ទងអាមេរិកកាំងទេបាទទាំងអស់គឺមកពីអាមេរិកទាំងអស់ហើយសិស្សទាំងអស់មកគោលបំណងសម្រាប់មានអាហារូបករណ៍ឬក៏មានសិក្សានៅណាបាទនៅក្នុងហ្នឹងដែលសិស្សដែលគាត់មកគាត់មួយគាត់ចង់ដឹងតាក់ទងនឹងរបៀបដែលគាត់ធ្វើម៉េចដែលគាត់ទៅរៀននៅក្រៅបានបាទហើយទី2គាត់អាចតាក់ទងនឹងនៅក្នុងនេះ promote ទៅតាម colleges អញ្ចឹងគាត់ promote ផ្សេងគ្នាអញ្ចឹងគាត់អាចផ្ដល់ជាអាហារូបករណ៍ដល់សិស្សមួយចំនួនដែលគាត់សិស្សត្រឹមភាគរយដែលគាត់អាចជាប់ភាគរយទៅតាមកម្រិតរបស់គាត់ណាបាទហើយសិស្សមួយទៀតគាត់សិស្សខ្លះគាត់អាចគេថាគាត់គ្រួសារជីវភាពគាត់ធូរអញ្ចឹងគាត់អត់តាក់ទងនៅថា scholarship ទេគាត់ direct យកទទួល visa ដោយរបៀបណាអញ្ចឹងបាទផ្នែកខាងខ្ញុំអ្នករៀបចំជូនគាត់ព័ត៌មានលម្អិតបន្ទាប់ពីគាត់បានមកទទួលព័ត៌មានបានពីគ្រប់បណ្ដាសាលាទាំងអស់ហ្នឹងហើយបាទតែគាត់ត្រូវមានលក្ខខណ្ឌអ្វីខ្លះដើម្បីបានទៅរៀននៅទីក្រៅនោះបងបាទលក្ខខណ្ឌចំពោះអ្នកដែលត្រូវការអាហារូបករណ៍លក្ខខណ្ឌរបស់គាត់ត្រូវការគាត់រៀនបាននិទេសល្អបាទកម្រិតចាប់ថាបើគាត់ចង់ទៅរៀននៅក្រៅ TOEFL របស់គាត់មានកម្រិតចាប់ពី500ដល់600អញ្ចឹងប្រសិនបើគាត់ជាប់និទេសបន្ទុកគាត់ដល់600អញ្ចឹងសិស្សហ្នឹងគឺ full price បានថាគាត់អត់មាន pay អីទេគាត់ជាប់ 100% តែម្ដងអញ្ចឹងបើថាបើគាត់ under បន្ទាប់ពី under បន្ទាប់ពី500ចុះមកក្រោមអញ្ចឹង percentage របស់គាត់អាច pay ទៅដោយភាគរយអញ្ចឹងគាត់អាចបាទអញ្ចឹងសាលាគាត់ឲ្យដូចជា 20% 30% ដល់50 80អញ្ចឹងមកដោយសារ credit របស់គាត់ដល់សាលា requirement ណាបាទនៅក្នុងសាលាហ្នឹងមិនចាំបាច់ថា scholarship ទេបើសិនណាយើងគាត់ចង់ទៅរៀនបងលុយបានដែរអញ្ចឹងដូចខ្ញុំបាននិយាយពីដំបូងថាសិស្សខ្លះគាត់ជីវភាពគាត់ធូរធារដូច្នេះហើយគាត់ចង់ direct យកតែម្ដងគាត់អត់តាក់ទងអីទេអញ្ចឹងសាលាអ្នករៀបចំឲ្យគាត់ទៅរៀនបានបាទទៅក្រៅនោះបងធ្វើជារួមក៏ធ្វើជាលក្ខណៈអីបាទអូខេអញ្ចឹង TOEFL ដើម្បីទៅរៀននៅក្រៅវាមានកម្រិតការថេស្តនៅទៅអាមេរិកគេយកកម្រិតដែលថេស្តទៅរៀនបានដូចជាមួយ ILE test ហើយមួយទៀត TOEFL test អញ្ចឹងសិស្សត្រូវដាក់កម្រិតវប្បធម៌ខ្លួនឯងទាក់ទងទៅនឹងភាសាអង់គ្លេសនៅតាមរយៈណាដែរបាទអាស្រ័យទៅលើសិស្សខ្លះគាត់បានចូលដល់មហាវិទ្យាល័យឬក៏ college ទេអញ្ចឹងគាត់រៀនខាងក្រៅអញ្ចឹងគាត់រៀនខាងក្រៅអញ្ចឹងមុននឹងគាត់ទៅការ apply ដើម្បីយក TOEFL និង IELTS test ដើម្បីbalance ជាមួយនឹងកម្រិតយល់ដឹងរបស់គាត់ជាភាសាអង់គ្លេសបាទប្រសិនបើគាត់មានលុយហើយគាត់អត់តាក់ទងនឹងភាសារបស់គាត់នៅមានលំដាប់នៅឡើយគាត់ទៅរៀនស្រុកគេគាត់បានដែរអញ្ចឹងទៅការឆ្លងកាត់ការតេស្តដើម្បីយកតេស្តអាចបានពីមាន TOEFL test និង IELTS test បាទបន្ទុកវាអាចចាប់ពី500ឡើងទៅហើយនឹង600មហាវិទ្យាល័យ4ដែលបងរៀបរាប់មានថាជាណាខ្ញុំអត់បានចាំមហាវិទ្យាល័យដូចជាខ្ញុំអត់ចាំទេបងបាទតែការរៀបចំជាលើកទី1ឬក៏ច្រើនមកហើយឆ្នាំនេះយ៉ាងម៉េចដែរសិស្សគាត់បាទការរៀបចំតាក់ទងតាំងពី2000អញ្ចឹងខាងក្រុមហ៊ុនខ្ញុំហ្នឹងគឺឆ្នាំនេះជាឆ្នាំលើកទី2បាទឆ្នាំទៅនៅនៅកោះពេជ្របាទថ្ងៃទី7ទី8ឆ្នាំទៅបាទហើយតបសិស្សដែលគាត់បានមកចូលរួមហ្នឹងគាត់ងាយស្រួលនឹងសិស្សខ្លះគាត់បានទៅរៀនបណ្ដាដោយសារគាត់បានព័ត៌មានលម្អិតពីទីនេះបាទពីក្រុមហ៊ុនខាងខ្ញុំហើយអ្នកខ្លះគាត់អាចមកទៅក្រុមហ៊ុនខ្ញុំ direct ដើម្បីសួរព័ត៌មានបន្ថែមទៀតបាទហើយផ្នែកខាងខ្ញុំរៀបចំដូចជាមានកាតាឡុកនេះអញ្ចឹងកាតាឡុកនេះខ្ញុំ cover ទាំង10បាទមហាវិទ្យាល័យបានចូលរួមហ្នឹងហើយបាទអញ្ចឹងអាចចែកជូនគាត់ហើយគាត់នឹងបានព័ត៌មានលម្អិតពីនេះទៀតបាទទីណាខ្លះដែលត្រូវទៅរៀនសិស្សវិទ្យាក្នុងទីរៀនបាទផ្នែកខាងក្រុមហ៊ុនខ្ញុំហើយនិងសាលាទាំងអស់ហ្នឹងគឺគាត់បេសទៅលើតែ US ទេគាត់ងាយស្រួលបាទហើយខាងខ្ញុំបាទអរហើយខ្ញុំជួយបញ្ជាក់ពីគោលបំណងនៃការចូលរួមខាងនេះដែរ
យើងត្រូវយល់ថាការងារអប់រំយើងសប្តាហ៍គឺជាការងារមួយសំខាន់ហើយការងារអប់រំនេះគឺបានន័យថាយើងត្រូវបណ្ដុះមនុស្សអញ្ចឹងការអប់រំរបស់យើងនេះវាត្រូវមានលក្ខណៈមួយទូលំទូលាយមិនមែនមានត្រឹមក្របខ័ណ្ឌតែនៅក្នុងប្រទេសនេះអញ្ចឹងការតំណាក់តំណងតែងតែមានហើយយើងសប្តាហ៍នេះក៏យើងមានបើកទូលាយដែរចំពោះការដែលរៀបចំឲ្យមានការបង្ហាញអំពីគ្រឹះស្ថាននានារបស់ប្រទេសនានាដែលក្នុងនោះគឺមាននៅសហរដ្ឋអាមេរិកក៏យើងមានអញ្ចឹងបានក្នុងការដែលយើងមើលឃើញនៅពេលដែលយើងបើកទូលាយនេះក៏វាបានន័យថាជាការលំហមួយហើយក៏ទទួលបាននៅភោគផលតាមរយៈការបណ្ដុះបណ្ដាលនេះដែរអញ្ចឹងអ្នកមានលទ្ធភាពក៏គេអាចបើកទូលាយក្នុងការទទួលបានការអប់រំបុគ្គលនយោបាយបរិយារដ្ឋាភិបាលអត់មានការហាម5អីទេអញ្ចឹងយើងបើកទូលាយអញ្ចឹងការដែលរៀនសូត្រនេះគឺសំខាន់ណាស់ការដែលយើងផ្សារភ្ជាប់ការដែលយើងបញ្ជូនមនុស្សគឺទៅរៀននៅនោះរៀនបទពិសោធន៍ល្អៗដើម្បីគេត្រឡប់មកវិញដើម្បីកសាងប្រទេសហើយយើងសប្តាហ៍នេះយើងត្រូវការមនុស្សដែលមនុស្សមានសមត្ថភាពមនុស្សដែលមានចំណេះដឹងមួយខ្ពស់ហើយក្នុងនោះគឺបញ្ហាដើម្បីគេទទួលបាននៅភោគផលរបស់គេដើម្បីចូលរួមសកម្មក្នុងការអភិវឌ្ឍប្រទេសជាតិនេះបាទមួយទៀតអារម្មណ៍ទាក់ទងទៅនឹងការផ្សព្វផ្សាយសាលានៅក្នុងប្រទេសកម្ពុជាតើកាត់ទុកថាជាការរឹតចំណងមិត្តភាពរវាងអាមេរិកនិងកម្ពុជាបាទជាការពិតទៅយើងសប្តាហ៍នេះយើងបើកទូលាយយើងអត់ដែលមានហាម5ទេបណ្ដាប្រទេសនានាគេមកបណ្ដាប្រទេសគេតែងតែបង្ហាញហើយយើងក៏ស្វាគមន៍ដែរហើយពោះបញ្ហាបច្ចុប្បន្ននេះយើងដឹងស្រាប់ហើយថាប្រជាពល